ចិត្តណែចង់មកវាយសត្វយកលុយអូប៉ុន្តែឃើញជាចយនៅក្បែរហ្នឹងខ្លាចជាចយលួចព្រោះតែយើងត្រឡប់ទៅដួយគេអញ្ចឹងញ៉ាំពួនចាំដួយគេវិញណែកន្លែងនេះឱកាសល្អឃើញសត្វសត្វតែមិនតិចហក់ទៅចាំបានសត្វហើយដាំអើទីទៅលើចេចយទៀតថែមមក skill slam បានជាចយគ្មានលទ្ធភាពនៅទៅដើមប្រុសទេមានតែលទ្ធភាពទៅដើមដោតនឹងឯងហក់ទៅចាំចាប់ភ្នែកមួយតាតាមមាន LT ណែពាក់វាថែមក៏ slam បានចាប់ភ្នែកមួយនៅកន្លែងហ្នឹងហើយចរោប្រុសឆ្លេឆ្លាឆ្លេឆ្លាក៏ហៅគ្នាគ្នាមកជួយទៅដើមដើគ្នាអូឥឡូវធីមមកចរោមកជាលក្ខណៈបណ្ដុំឯណាហើយអ្នកទៅដើមដើកនៅតែវាយដើកនឹងទៅចរោតែជួយវាយហើយចាំពាក់កកស្រាប់តែម៉ៃតែងចាប់កវត្តពាក់កកចរោអត់សើដាក់ LT ចោលប៉ុន្តែមិនអីទេនៅតែគូនិស័យចុងក្រោយនៅតែស្នេហ៍បានពាក់កកនឹងដដែលទេឃើញធីមមកព្រមគ្នានៅមីឡែណចរោក៏មកមីឡែមួយគេដែរតាហ៊ាននៅអ៊ីសពីឡាម្នាក់ឯងទេខ្លាចខ្មោចលងឥឡូវនេះធីមមកចរោនៅក្បែរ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 នៅមុខហ្នឹងអូយម៉ៃតែងក្លាហានអស់ចាបងណាចូលទៅបោកគេដាក់ក្នុងផ្ទះចរោឃើញអញ្ចឹងហាក់ទៅតាតាមាន LT ដាក់ថែមមកស្គីស្លាមកពាក់កកម្ដងទៀតនៅកន្លែងហ្នឹងរត់ឆ្លងកាត់ឡានណាឲ្យតែឃើញមីនានលប៉ែលប៉អស់ហ្នឹងអីយើងឃ្លីចាអស់ទៅតាមមិនចឹងទេមីនានប្រមូលប្រងទៅបែកតែបែកដាច់អត់ដឹងខ្លួនឡើយឥឡូវនេះបបួលពាក់ខ្ចោលរត់មកកូឡែណារត់ណាឃើញចេចយហាក់ឡើងចាំចេចយណាក៏ថែមមក LT ហើយថែមមក skill ទៀតតមួមតដាច់ចេចយឥឡូវនេះមកធ្វើការវាយបេហារត់ទៀតក្រៅកទេបាញ់ទៅបាញ់មកម៉ៃតាងចាប់បោកជារោបហាក់ទៅថែមមក skill slam បានបេហារត់ដែរឃើញតាងក្លាហានក្លាហាយកពីទល់មួយមួយ enemy នេះសិតតែហត់ទៅជួយទៅដល់បាត់ enemy អត់លេងចឹងក៏មកក្បែក្បែជាមួយនឹង Lord មកស្រាប់ពេលនោះហា team enemy ក៏គេបបួលគ្នាមកដូចគ្នាជារោផាក់ទៅអត់ចាំទេអូយម៉ែតែនល្អដូចចិត្តបងចាប់បោជាបណ្ដុំណាជារោពេញ stack load លោតទៅចាំពេហរ៉ាក៏ slam បានពេហរ៉ាកន្លែងហ្នឹងរួចក៏បន្តវាយ Lord ចាំ team ជារោក៏ slam Lord បានណាស្រាប់តែរត់ចេញហើយងាកមកឃើញបែកកកជ្រោផាក់ចំហើយដាក់មក LT ដែរបែកនឹងដាក់កប៉ុន្តែគ្មានរួចខ្លួនទេព្រោះ team ជ្រោឡើង2 3 4នាក់នៅកន្លែងហ្នឹងឥឡូវមកទៅដើមឡតដងទៀតណែចាប់ជ្រោកនេះទៅឃើញចយហត់ឡើងចាប់ហើយថែម LT ដឹងតែងាប់ហ្មងមកខ្លួនឯងវិញឥឡូវយើងរឿងងាប់នោះទុកបន្លាយសិនយើងមកមើលការដដើម Lord រវាង team ជ្រោកនិង team enemy ណាចុងក្រោយ team enemy ដដើម Lord បានទៀតបន្ទាប់ពី team enemy ដដើម Lord បានហាក់អត់ទាន់ចប់ទេណាតែបន្តការវាយគ្នាជាហូរជាហាយចឹងណាប៉ុន្តែ enemy អត់បានមើលដូចជារោមនិយាយចឹងរឿងមីនានលប៉ែលប៉អស់ហ្នឹងអត់ clear ទេគឺមីនានប្រពល់គ្នាទៅវាយផ្ទះបាយកាត់ដឹងខ្លួនគឺបែកដឹងខ្លួនមែន Victory!